បងអើយទាំងអស់គ្នាសុំថតពូពូឡូមិនលយជាងពូពូឡូមិនសោះប្រកែទៅអត់ហើយគាត់មិនអត់ចេះឲ្យថតសុំពីពូឡូឲ្យបាញ់តគ្នាទៅពីពេល
ម្បាច់ទេថាឥឡូវតែខ្ញុំតែខ្ញុំម្នាក់បានតែខូចហើយអ្នកផ្សេងខ្ញុំបាច់ឲ្យលុយឯងគាត់តែមើលតតគ្នាអញ្ចឹងណាអូឥឡូវនេះខូចបាញ់នេះហើយបាញ់កាមេរ៉ាអត់បាញ់តាមតែចៃពួកអីក៏មិនសិនបើចាំបើអាហ្នឹងឯងពេលខ្ញុំឲ្យលុយហើយអ្នកផ្សេងទៀតអាចមើលបានអញ្ចឹងណាពួកអីបើសិនបើឲ្យលុយទាំងអស់ដូចជាយើងបើលើពេកដូចវាក្រក់មើលពេកមែនទេកាត់ឡងរេទាំងអស់ពីមិនណាពេលតែហើយចាំខ្ញុំបានយកពីសពកាយទៅពីសពកាយអត់យកអត់ឲ្យផងទៅដល់ហ្នឹងមេខ្យល់គេរាយការប្រាប់ថាអ្នកនេះអ្នកនេះឲ្យពេលហ្នឹងវាមិនអាចធ្វើកម្មវិធីបង្ការទេមានអីអាចចេះមានមិនអាចគេមិនតែជឿពេលរឿងហ្នឹងមិនអាចទេចាពេមកយកលុយពីខ្ញុំបងមិនខាងអ្នកទីតែតាម្ល៉េះយើងនៅចាំឲ្យទៅទៀតពេលយកឲ្យទូឯងនិយាយថាយកហ្នឹងហើយពេលយើងថាម្នាក់នឹងអត់យកហើយបានលោកគ្រូដើរទៅចិត្តម្នាក់នឹងអញ្ចឹងហើយកាច់យកលុយហ្នឹងហើយឲ្យម្នាក់នឹងថាអត់ទេកុំឲ្យយើងដើរគ្រប់គ្នាអញ្ចឹងវាក្រក់មើលអូខេលោកថាអត់ទេក៏មានទៀតតែម្ល៉េះទៀតគ្រូទៅរៀងរាល់ដងទៅណាបងបងចង់បានវិញ្ញាសាឥឡូវចឹងយើងនិយាយគ្នាមកបាក់មិនឃើញដូចអញ្ចឹងឡើយ6សេនទីឥឡូវចែក